បន្ទាប់ពីជួបពិភាក្សាជាមួយប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump បានជួបពិភាក្សាគ្នាតាមទូរស័ព្ទកាលពីថ្ងៃទី19ខែមីនាឆ្នាំ2025នេះជាមួយសមភាគីអ៊ុយក្រែនលោក Volodymyr Zelensky វិញម្ដងនៅលើបណ្ដាញសង្គមរបស់លោកប្រធានាធិបតីសហរដ្ឋអាមេរិកចាត់ទុកការជួបពិភាក្សាជាមួយប្រធានាធិបតីអ៊ុយក្រែនថាជាការសន្ទនាដ៏ល្អបំផុតដើម្បីស្វែងរកកិច្ចព្រមព្រៀងមួយរវាងទីក្រុងគៀវនិងទីក្រុងមូស្គូចំណែកលោក Zelensky វិញអះអាងតាមបណ្ដាញសង្គមថាបានពិភាក្សាដោយវិជ្ជមាននិងដោយត្រង់ៗជាមួយនឹងសមភាគីអាមេរិកការជួបពិភាក្សាគ្នារវាងប្រធានាធិបតីទាំងពីរនោះកើតមានបន្ទាប់ពីការជួបគ្នាតាមទូរស័ព្ទរវាងលោក Putin និងលោក Donald Trump ក្រោយការជួបគ្នានោះលោក Putin ព្រមទទួលចូលការឈប់វាយប្រហារលើបណ្ដាហេដ្ឋារចនាសម្ព័ន្ធថាមពលនៅអ៊ុយក្រែនរយៈពេល30ថ្ងៃលោក Putin ក៏បានចេញបទបញ្ជាភ្លាមៗដល់កងទ័ពរបស់លោកឲ្យអនុវត្តបែបនោះចំណែកនៅសេតវិមានវិញនៅក្នុងសេចក្តីប្រកាសរបស់ខ្លួនអះអាងថាមេដឹកនាំទាំងពីរបានព្រមព្រៀងគ្នាថាចលនាឆ្ពោះទៅរកសន្តិភាពនឹងចាប់ផ្ដើមតាមរយៈការឈប់វាយប្រហារទៅលើបណ្ដាហេដ្ឋារចនាសម្ព័ន្ធថាមពលលើសពីបទឈប់បាញ់រយៈពេល30ថ្ងៃនៅលើហេដ្ឋារចនាសម្ព័ន្ធថាមពលនៅអ៊ុយក្រែនលោកត្រាំនិងលោកពូទីនបានយល់ស្របគ្នាថាការចរចាស្ដីពីជម្លោះនឹងចាប់ផ្ដើមភ្លាមៗសេតវិមានប្រកាសថាការចរចាគ្នានោះនឹងធ្វើឡើងនៅមជ្ឈិមបូព៌ាតាមសេតវិមានថាការចរចានោះពិសេសផ្ដោតទៅលើបញ្ហាបច្ចេកទេសនៃការអនុវត្តបទឈប់បាញ់គ្នានៅសមុទ្រខ្មៅហើយបទឈប់បាញ់គ្នាទាំងស្រុងមួយនិងសន្តិភាពជាអចិន្ត្រៃយ៍នៅលើចំណុចនោះលោក Zelensky និយាយថាលោកគាំទ្រដំណើរការនោះនិងអះអាងពីឆន្ទៈរបស់លោកក្នុងការអនុវត្តលោកបានបន្តទៀតថាសម្រាប់លោកយល់ថានោះអាចជាដំណាក់កាលដំបូងមួយឆ្ពោះទៅការបញ្ចប់សង្គ្រាមទាក់ទិនទៅនឹងការបង្កើនការធានាសន្តិសុខនៅដែនដីអ៊ុយក្រែនលោកត្រាំគូបញ្ជាក់ប្រាប់លោក Zelensky ថាសហរដ្ឋអាមេរិកអាចគ្រប់គ្រងមជ្ឈមណ្ឌលនុយក្លេអ៊ែរនិងអគ្គិសនីអ៊ុយក្រែនតាមអ្នកនាំពាក្យសេតវិមានលោកស្រី Caroline Leavitt ថានោះគឺជាកិច្ចការពារនិងការជួយទ្រទ្រង់ដ៏ប្រសើរសម្រាប់បណ្ដាហេដ្ឋារចនាសម្ព័ន្ធថាមពលអ៊ុយក្រែនដើម្បីការពារអ៊ុយក្រែនលោកត្រាំក៏បានអះអាងផងដែរថាលោកនឹងជួយអ៊ុយក្រែនឲ្យទទួលបានប្រព័ន្ធការពារអាកាសថែមទៀតពិសេសនៅអឺរ៉ុបការផ្លាស់ប្ដូរគ្នាខាងការទូតរវាងទីក្រុងវ៉ាស៊ីនតោននិងទីក្រុងគៀវនឹងបន្តទៀតនាប៉ុន្មានថ្ងៃខាងមុខយោងតាមប្រធានាធិបតីអ៊ុយក្រែនថាការផ្លាស់ប្ដូរនោះធ្វើឡើងតាមរយៈក្រុមរបស់អ៊ុយក្រែននិងសហរដ្ឋអាមេរិកដែលនឹងជួបគ្នានៅអារ៉ាប៊ីសាអូឌីតក៏ទោះបីមានការផ្លាស់ប្ដូរគ្នាខាងការទូតជាច្រើនរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះក្តីតែកិច្ចព្រមព្រៀងឈប់បាញ់គ្នារវាងទីក្រុងគៀវនិងទីក្រុងមូស្គូហាក់ដូចជានៅឆ្ងាយនៅឡើយការវាយប្រហារគ្នានៅតែបន្តរុស្ស៊ីនិងអ៊ុយក្រែនបានចោទប្រកាន់គ្នាទៅវិញទៅមកថាការវាយប្រហារតាមអាកាសកាលពីយប់ថ្ងៃទី18ទៅ19ខែមីនាឆ្នាំ2025នេះកងទ័ពរុស្ស៊ីបានបាញ់មីស៊ីលចំនួន6គ្រាប់និងបញ្ចេញដ្រូនចំនួន145គ្រឿងវាយប្រហារទៅលើអ៊ុយក្រែនចំណែកកងការពារដែនអាកាសរុស្ស៊ីវិញអះអាងពីការបាញ់ទម្លាក់ដ្រូនរបស់អ៊ុយក្រែនចំនួន57គ្រឿង